សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានសេចក្តីសុខសាន្តមកឲ្យជារាជរបស់ព្រះអង្គទាំង8កោដនៅលើផែនដីនេះទូបង្គំសូមអរគុណព្រះអង្គដែលបានប្រទានលុយមកផែនដីនេះហើយទូបង្គំទាំងអស់គ្នាបានទិញញុំញ៉ាំទូបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនឈប់ឈប់ឈប់នេះកូនឯងធ្វើមេម្នាក់ណងចៃឲ្យគេម្នាក់មួយអីមែនហើយគ្រួញខ្ញុំណាចៃណាចាំមកយ៉ាចាំមកយ៉ាតើទទួលហើយនៅញ៉ៃញ៉ៃ